តតងតំណងសមត្ថកិច្ចនគរបាលនៅខេត្តតាកែវបានធ្វើការបញ្ជូនជនសង្ស័យចំនួន3នាក់ទៅកាន់តុលាការពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនបរោះ3នាក់ត្រូវបានកម្លាំងនគរបាលជំនាញកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការកាលពីថ្ងៃទី16ខែកក្កដា2017ដោយជនសង្ស័យទាំង3នាក់នេះត្រូវបានសមត្ថកិច្ចនគរបាលចាប់ខ្លួនបាននៅក្នុងប្រតិបត្តិការបង្ក្រាបករណីគ្រឿងញៀនពីកន្លែងផ្សេងគ្នាក្នុងស្រុកប៉ាទីនិងស្រុកសំរោងទងកាលពីថ្ងៃទី14-15ខែកក្កដា2017បតាមន្ត្រីការិយាល័យប្រឆាំងបដិមើគ្រញៀនបានដឹងថាករណីទី1នៅថ្ងៃទី14ខែកក្កដាកម្លាំងអធិការដ្ឋាននគរបាលស្រុកសំរោងបានធ្វើការបង្ក្រាបករណីការជួញដូរនិងប្រើប្រាស់គ្រញៀននៅផ្ទះមួយខ្នងដែលស្ថិតក្នុងភូមិដកពោឃុំបឹងត្រាំងខាងត្បូងស្រុកសំរោងខេត្តតាកែវខកខ្លួនបានជនសង្ស័យម្នាក់ដែលមានឈ្មោះទុយច័ន្ទនីភេប្រុសអាយុ25ឆ្នាំរស់នៅភូមិឈើទាលឃុំបឹងត្រាំងខាងជើងស្រុកសំរោងខេត្តតាកែវរួមទាំងវត្ថុតាំងរួមមានប្រភេទម៉ាតកកចំនួន 0.2 ក្រាមនិងសម្ភារៈសម្រាប់ប្រើប្រាស់គ្រឿងញៀនមួយចំនួនចំណែកឯករណីទី2នៅថ្ងៃទី15ខែកក្កដា2017កម្លាំងនគរបាលស្រុកប៉ាទីបានធ្វើការបង្ក្រាបករណីជួញដូរនិងចែកចាយគ្រឿងញៀននៅចំណុចភូមិក្រាំងធ្នង់ឃុំក្រាំងធ្នង់ស្រុកប៉ាទីខេត្តតាកែវខកខ្លួនមនុស្សចំនួន2នាក់ទី1មានឈ្មោះណានប្រុសភេទប្រុសអាយុ22ឆ្នាំទី2មានឈ្មោះដឹមពលកភេទប្រុសអាយុ18ឆ្នាំអ្នកទាំងពីរគឺរស់នៅភូមិតលេប៉ាទីឃុំក្រាំងធ្នង់ស្រុកប៉ាទីខេត្តតាកែវដកហូតបានថ្នាំញៀនប្រភេទម៉ាតកកចំនួន 0.5 ក្រាមទូរស័ព្ទដៃមួយគ្រឿងម៉ូតូមួយគ្រឿងនិងរួមទាំងសម្ភារៈប្រើប្រាស់គ្រឿងញៀនមួយចំនួនផងដែរ។